នេះមកធ្វើមានបំពងបាយដណ្ើបាយស្រួយស្រោបឲ្យអ្នកទាំងគ្នាស្រក់ទាំងមានម្ដងនេះគ្រាន់តែស្ដាប់សលេងទៅដឹងថាស្រួយប៉ុណ្ណាហើយ ទៅអាបៃតើណៅព្រមមខាងខែវនឹងគឺស្រួយស្រឹបតែម្ដងហើយសាច់មន់វិញឡើងត្ននអ្នកនរគ្នាឥឡូវយើងទៅមើលការធ្វើទាំងអស់គ្នានិយាយទៅបើនិយាយពីមហូបមុំនេះហើយខ្ញុំជឿថាបងប្អូនដែលនៅបៃលិនគឺស្គាល់ជ្រើនខ្លាំងមែនតើងព្រះទេសារបស់មុំនេះក៏មុននៅក្នុងល្បីខ្លាំងដែរហើយខ្ញុំគិតថាអ្នកគេក៏ស្គាល់ដែរជាលៀងមន់ដុតបៃតំណាបហ្នឹងនិយាយទៅគឺដបេះមកអ្នកនរគ្នាហើយថ្ងៃនេះខ្ញុំបានបដដើះគាត់ហើយឲ្យគាត់ជួយធ្វើមនុយនេះឲ្យពួកខ្ញុំហើយអ្នកនរគ្នាច សំខាន់គាត់ដាល់ទៀះហ្មងគឺដោយសារតន្តឹកគ្រូជាតិនឹងពេកដល់ពេលអញ្ចឹងទៅជីះវឹងវូមកដាល់ទៀះគាត់សុំឲ្យគាត់ជួយធ្វើឲ្យញ៉ាំហ្មងព្រោះដោយសារតើនឹងដឹងថាថ្ងៃណាគាត់លុបវិញហើយឃ្លៀនពេកត្រមមិនបានអ្នកទាំងគ្នាអញ្ចឹងមានតែសុំគាត់ហើយគាត់ជួយធ្វើឲ្យញ៉ាំអញ្ចឹងណាឲ្យតែរៀបរាប់វែងឆ្ងាយផ្លិចនិយាយពីដំណាក់កាលនៃការធ្វើរបស់គេអស់លែងអ្នកទាំងគ្នាដែលឥឡូវហ្នឹងមកដល់វគ្គបបងមន់បាត់ដោយតែឃើញមុនហ្នឹងអញ្ចឹងគឺមុនគេបបង ទៀតហ្នឹងគឺគេបំពងវាឡើងប៉ះជាឆ្អិនណែអ្នកទាំងគ្នាហើយនេះគាត់សម្ផោតខ្ទះថ្មីរបស់គាត់มองយីទៅគឺដើម្បីបងប្អូនមកញ៉ាំបាយនៅផ្ទះមួយថ្ងៃគឺទិញខ្ទះថ្មីមកតែម្ដង ហើយខ no yes ្ញុំពិតជាចង់ឲ្យគាត់លោកមនុយនេះវិញខ្លាំងមែនតើអ្នកទាំងគ្នាដែលសន្តកម្មមុនហ្នឹងគឺមន់ដុតបាយដំណើបគាត់ហ្នឹងគឺលุกដាច់ខ្លាំងមែនតើ mong hay na ke ko ស្គាល់ដែរឥឡូវនេះមន់មិនតាន់ឆ្អិនទេតែសមាជិកដែលមកញ៉ាំបាយថ្ងៃហ្នឹងគឺមកជាបន្តបន្ទាប់តែម្ដងនេះបន្ទាប់ពីគេបពងមកតាំងហើយគេយកមកខ្ចប់ជាមួយនឹងបាយដំណើបហ្នឹងឲ្យបពងមកតាំងទៀតណា ហើយខ្ញុំនិយាយមែនមនគាត់នេះគឺមនស្រែសតស្អាតតែម្ដងហើយការដែលគាត់លក់ហ្នឹងគាត់ប្រៀបថាបើសិនជាអត់បានមនស្រែគឺគាត់ដល់លក់ទេតោះតើបានមនស្រែបាត់គាត់លក់ហើយបើសិនជាថ្ងៃណាមួយគាត់លក់ចាំខ្ញុំអាប់ដេតប្រាប់អ្នកនរគ្នាថាឥឡូវហ្នឹងឬក៏ថ្ងៃខោយហ្នឹងគាត់ចាប់ផ្ដើមលក់វិញហើយចាំអាចត្រប់អ orders បានប៉ុន្តែឥឡូវនេះគឺគ្រាន់តែធ្វើញ៉ាំទេគាត់អត់ទាន់មានលក់ទេឬក៏ដើម្បីឲ្យដឹងព័ត៌មានច្បាស់អីអាចចូលទៅ follow TikTok របស់គាត់ក៏បានដែរឬក៏ចូលទៅ like page មនដុតបាយដំណើររបស់គាត់ក៏បាន that people មានមកគាត់តែសម្រាប់សិក្ខាអកៀងគឺគាត់នៅតែបតាលុធម្មតាអញ្ចឹងអ្នកដែលជា fan សិក្ខាអកៀងអីអាចកំងសិក្ខាអកៀងញ៉ាំបានធម្មតាហើយនិយាយមែនអីដែលនឹកជាងគេនឹងគឺរស់ជាតិទឹកជលុរបស់គាត់នេះអ្នកនរគ្នាញ៉ាំហើយចង់ញ៉ាំម្ដងទៀតតាំងទឹកថៃខៀវតាំងទឹកថៃកាហំនោះគឺ the best មក កីតារ៉ាគឺបកាយធ្វើមហោបហ្មងសុំលើកមេដៃអោយហើយគាត់ឆ្លាតសួរគាត់ដែរថាម៉េចបានគាត់បកាយធ្វើមហោបគាត់ក៏បានប្រាប់ថាដោយសារតែគាត់នឹងគឺជាកូនចុងភៅតុកកាអឺតែគាត់បានចុងភៅតុកកាអញ្ចឹងគឺគាត់បកាយធ្វើមហោបខ្លាំងមែនទែនគាត់ចេះពីអឺប៉ាម៉ាក់គាត់មកអញ្ចឹងណាអ្នកនរគ្នាឥឡូវមន់ឆ្អិនហើយហើយបាយដំណើបនឹងគឺស្រួយមែនទែនហ្មង ញោមបានគយញាំតែបាយដំណើបនឹងចុលក់ជាមួយនឹងទឹកថៃកោះកងគាត់នេះចង់ฉ្អែតសង់ស្ថានភាពភ្លេចញាំសាច់មនខាងក្នុងពួកអបាយដំណើបនឹងគឺវាស្រួយហើយវាឆ្ងយទេតែទៅចុលក់ជាមួយនឹងទឹកថៃកោះកងចឹងទៅចូលចិត្តគ្នាហ្មងហើយគ្រឿងក្នុងគាត់បានយកមកឆាជាមួយតកួរនៅពួកញោមបែបនេះហ៎ អញ្ចឹងវីដេអូរបស់ពួកខ្ញុំថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេអ្នកទាំងគ្នាហើយបើថ្ងៃណាគាត់ចាប់ផ្ដើមលុបវិញចាំ admin ប្រាប់អ្នកទាំងគ្នាតាមវីដេអូថ្មីឬក៏ផុសជាអីមួយឲ្យអ្នកទាំងគ្នាដឹងចឹងហ្នឹងណាតែបើចង់កម្ង់សិក្ខាអាកៀងអីអាចកម្ង់តាមគាត់ធម្មតាតាម page មនដុតបៃតំណើបហ្នឹងណា